យើងបានស្ដាប់ពីកសិករយ៉ាងយកចិត្តទុកដាក់កសិករពិតជាកំពុងប្រឈមពិបាកគ្រប់គ្រងសត្វល្អិតចង្រៃ កសិករបានប្រើថ្នាំសម្លាប់សត្វល្អិតខុសៗគ្នាជាច្រើននិងបង្កើនការបាញ់ថ្នាំជាបន្តបន្ទាប់ដើម្បីគ្រប់គ្រងសត្វល្អិតដែលងាយស៊ាំថ្នាំ។ ជាក់ស្ដែងកសិករបាត់បង់ទិន្នផលគួរឲ្យកត់សម្គាល់ដំណោះស្រាយដ៏ល្អបំផុតសម្រាប់កសិករគួរតែមានផលិតផលដែលមានប្រសិទ្ធភាពជួយពួកគាត់ឲ្យបានប្រសើរជាងមុនគ្រប់គ្រងឲ្យបានល្អសម្រាប់គ្រប់រដូវកាលឥឡូវនេះកសិករត្រូវការបច្ចេកវិទ្យាថ្មីជាងមុនទៀតហើយអ្នកវិទ្យាសាស្ត្ររបស់យើងក៏មានចម្លើយសម្រាប់កសិករ បច្ចុប្បន្ននេះពួកយើងរកឃើញដំណោះស្រាយជូនកសិករដោយរឿងបញ្ចូលបានពីក្នុងបាតសមុទ្រអ្នកវិទ្យាសាស្ត្របានធ្វើពិសោធន៍រាប់ពាន់ម៉ូលេគុលផ្សេងផ្សេងគ្នាហើយធ្វើការអស់ពីសមត្ថភាពជាមួយមន្ទីរស្រាវជ្រាវដើម្បីជ្រើសរើសធាតុទាំងនេះឲ្យល្អឥតខ្ចោះ។ ខ្ញុំទទួលខុសត្រូវក្នុងការធ្វើតេស្តសារធាតុសកម្មថ្មីនៅក្នុងវិទ្យាសាស្ត្រនិងវាយតម្លៃខ្ពស់អំពីសក្តានុពលជីវសាស្ត្រនិងសកម្មភាពផ្សេងៗប្រឆាំងនឹងសត្វល្អិតផ្សេងៗ ដោយផ្អែកលើមតិកែលម្អជាបន្តបន្ទាប់យើងក៏អាចជម្រើសយកម៉ូលេគុលបានចំនួន50ដោយយកចិត្តទុកដាក់បំផុតក្រុមរបស់យើងបានយកធាតុទាំងនោះមកចម្រាញ់យកជារូបមន្តចុងក្រោយដើម្បីឲ្យកសិករងាយស្រួលប្រើប្រាស់និងអនុវត្តដើម្បីបានរូបមន្តមួយនេះតម្រូវឲ្យយើងប្រមូលសំណាក់រាប់ពាន់និងខិតខំស្វែងយល់នៅរូបមន្តឥទ្ធិពលនិងប្រសិទ្ធភាពថ្នាំផ្សេងៗជាច្រើនប្រសិទ្ធភាពខ្ពស់ដូចជាការជ្រាបចូលស្លឹកបានល្អមិនងាយលាងជម្រះដោយទឹកភ្លៀងមានប្រសិទ្ធភាពបានយូរហើយទីបំផុតពួកយើងក៏ទទួលបានថ្នាំមួយប្រភេទដែលមានធាតុផ្សំដ៏ល្អឥតខ្ចោះជាមួយបច្ចេកវិទ្យាដ៏ពិសេសពិតប្រាកដនៅក្នុងដៃផលិតផលថ្មីមួយជាមួយនឹងបច្ចេកវិទ្យាភ្លីណាសូលីនតែមួយគត់ដែលមានសមត្ថភាពគ្រប់គ្រងបានតាមរយៈទាំងប៉ះដោយផ្ទាល់ផងទាំងដែលលេបចូលតាមមាត់ផង យើងត្រូវធានាឲ្យប្រាកដថាវាមានប្រសិទ្ធភាពបានយូរជាបន្តបន្ទាប់ក្នុងការកម្ចាត់ដង្កូវគ្រប់ប្រភេទទាំងអស់នេះមានន័យថាយើងបានធ្វើពិសោធន៍ជាង4000កន្លែងមិនតិចជាង40ប្រទេសលើដំណាំ40ប្រភេទផ្សេងៗគ្នានិងមានសត្វល្អិតមិនតិចជាង80ប្រភេទផ្សេងៗគ្នាទេយើងបានពិនិត្យលើការប៉ះពាល់នៃលក្ខខណ្ឌអាកាសធាតុផ្សេងៗនិងវាយតម្លៃពីសុវត្ថិភាពសម្រាប់ដំណាំផងដែរយើងបានវាយតម្លៃសុវត្ថិភាពជីវសាស្ត្របរិស្ថាននិងមនុស្សយល់ពីរបៀបដែលម៉ូលេគុលទាំងនោះដំណើរការសកម្មភាពនិងជាតិពុលរបស់ពួកគេ បច្ចេកវិទ្យាភ្លីណាសូលីនជាផលិតផលសក្តានុពលមួយអាចមានរយៈពេល15ឆ្នាំដើម្បីគ្រប់គ្រងសត្វល្អិតជាច្រើនប្រភេទរួមទាំងគ្រប់គ្រងពួកសត្វល្អិតដែលធន់ស៊ាំនឹងថ្នាំផងដែរ បច្ចេកវិទ្យាភ្លីណាសូលីនគឺជាម៉ូលេគុលតែមួយគត់ជាមួយនឹងសារធាតុផ្សំតែមួយគត់ខុសពីគេ បច្ចេកវិទ្យានេះនឹងធ្វើបដិវត្តទីផ្សារថ្នាំកសិកម្មហើយពិតជាជួយកសិករការពារដំណាំពួកគេបានកាន់តែប្រសើរ អ្នកជំនាញផ្សេងៗបានធ្វើការរួមគ្នាដើម្បីសម្រេចបាននូវគោលដៅមួយនេះវាដូចជាការចិញ្ចឹមកូនមួយហើយឃើញកូននោះបានត្រៀមខ្លួនជាស្រេចដើម្បីធំដឹងក្តីនិងឈានចូលទៅក្នុងពិភពលោកមួយ។